្លេតហ្វមដែលកំពុងតែមានការពេញនិយមនោះគឺ TikTok ត្រូវបានគេដឹងថាជាគោលដៅឈានមុខគេសម្រាប់វីដេអូទម្រង់ខ្លីៗនៅក្នុងនោះភាពច្នៃប្រឌិតដ៏អស្ចារ្យរបស់កម្មវិធី TikTok និងមុខងារសុវត្ថិភាពរបស់កម្មវិធីនេះគឺបានទាក់ទាញឲ្យមានការកើនឡើងជាលំដាប់នៃចំនួនអ្នកប្រើប្រាស់បេសកកម្មរបស់ក្រុមហ៊ុន TikTok ក្នុងការបំផុសគំនិតច្នៃប្រឌិតនិងការនាំយកនូវភាពរីករាយជាមួយមុខងារសុវត្ថិភាពដែលបន្តការឡើងឥតឈប់ឈរគឺកំពុងដំណើរការយ៉ាងល្អនៅក្នុងប្រទេសកម្ពុជាខណៈដែល platform នេះកំពុងបន្តរីកចម្រើន platform TikTok ជាគោលដៅឈានមុខគេសម្រាប់វីដេអូទម្រង់ខ្លីដែលប្រភេទវីដេអូនេះកំពុងបន្តមានការប្រើប្រាស់និងក្រុមអ្នកប្រើប្រាស់ជាច្រើនក្រុមនៅប្រទេសកម្ពុជាអ្នកប្រើប្រាស់ក្នុងប្រទេសកម្ពុជាត្រូវបានតែកទៀងកាន់តែខ្លាំងឡើងចំពោះមេតការប្រកបដោយភាពច្នៃប្រឌិតនិងប្លែកពីគេរបស់ TikTok និងមុខងារសុវត្ថិភាពដែលផលិតឡើងតាមតម្រូវការរបស់ platform ដែលលើកកំពស់បទពិសោធន៍សុវត្ថិភាពគួរឲ្យទុកចិត្តនិងរស់រវើកសម្រាប់អ្នកប្រើប្រាស់ទាំងអស់platform នេះផ្ដោតសំខាន់ទៅលើសុវត្ថិភាពរបស់អ្នកប្រើប្រាស់ដូច្នេះថ្មីៗនេះ platform TikTok បានធ្វើបច្ចុប្បន្នភាពបទបញ្ញត្តិព័ត៌មាននៅលើគេហទំព័រគោលការណែនាំសហគមន៍របស់ខ្លួនការធ្វើបច្ចុប្បន្នភាពទាំងនេះត្រូវបានរៀបចំឡើងដើម្បីបង្កើនភាពច្បាស់លាស់ហើយគោលការណែនាំដែលត្រូវបានកែសម្រួលបានដោះស្រាយទិដ្ឋភាពផ្សេងៗនៃការផ្សព្វផ្សាយព័ត៌មានរួមទាំងការហាមឃាត់ព័ត៌មានមិនពិតនិងការការពារភាពឯកជនរបស់អ្នកប្រើប្រាស់កាលពីមុនអ្នកប្រើប្រាស់ platform នេះមានក្រុមយុវជននិងយុវវ័យអាយុប្រមាណជាង20ឆ្នាំប៉ុន្តែ platform នេះបានពង្រីកប្រជាសាស្ត្រអ្នកប្រើប្រាស់របស់ខ្លួនដើម្បីបញ្ចូលក្រុម millennial ដែលមានអាយុ28ដល់43ឆ្នាំនិងក្រុម Gen X ដែលមានអាយុ44ដល់59ឆ្នាំឥឡូវនេះអាណាព្យាបាលនៅប្រទេសកម្ពុជាបានដឹងថាពួកគេក៏ត្រូវយល់អំពីរឿងរ៉ាវដែលកំពុងកើតឡើងនៅលើ platform TikTok ដើម្បីមានទំនាក់ទំនងជាមួយកូនៗរបស់ពួកគេដែលមានអាយុចាប់ពី13ឆ្នាំឡើងទៅនៅក្នុងយុទ្ធនាការថ្មីៗរបស់ក្រុមហ៊ុនក្នុងស្រុកដតធំមួយអ្នកបង្កើតមេតការ TikTok បានបង្ហាញឲ្យឃើញពីទំនាក់ទំនងរបស់ពួកគេជាមួយឪពុកម្ដាយរបស់ពួកគេការសន្ទនាជាមួយឪពុកម្ដាយរបស់ពួកគេបានបញ្ជាក់ច្បាស់ថាអាណាព្យាបាលក៏កំពុងប្រើ platform TikTok ដើម្បីយល់ពីសកម្មភាពនិងចំណាប់អារម្មណ៍របស់កូនៗរបស់ពួកគេដែរអ្នកនាំពាក្យរបស់ក្រុមហ៊ុន TikTok បាននិយាយថាអ្នកបង្កើតមេតការមានទូនាទីជាមូលដ្ឋានក្នុងការជួយរក្សាបរិយាកាសសុវត្ថិភាពនិងការកំសាន្តសម្រាប់មនុស្សគ្រប់គ្នានៅលើ platform TikTok យើងផ្ដោតទៅលើការផ្ដល់សិទ្ធិអំណាចដល់អ្នកប្រើប្រាស់ជាមួយនឹងព័ត៌មានអំពីគោលការណ៍និងមុខងាររបស់យើងដូច្នេះពួកគេអាចបង្ហាញពីខ្លួនឯងដោយសុវត្ថិភាពហើយភ្ជាប់ទំនាក់ទំនងជាមួយអ្នកដទៃនៅលើ platform នេះយើងជឿថាការរួមចំណែកជាផ្នែកមួយនៃកម្មវិធីទាំងនេះគឺជាឱកាសដែលភ្ជាប់មកជាមួយនៅទំនួលខុសត្រូវបន្ថែមហើយនេះក៏នឹងជួយផ្ដល់ឲ្យអ្នកបង្កើតមាតិកានៅការធានាបន្ថែមថាអ្នកចូលរួមផ្សេងទៀតកំពុងប្រើប្រាស់ platform តាមស្តង់ដារទាំងនេះផងដែរយើងនឹងបន្តផ្ដោតទៅលើការជួយសហគមន៍របស់យើងនិងជាពិសេសអ្នកបង្កើតមាតិការបស់យើងឲ្យយល់កាន់តែច្បាស់អំពីគោលការណ៍របស់យើងដើម្បីផ្ដល់នូវបទពិសោធន៍សុវត្ថិភាពសម្រាប់មនុស្សជាង1000លាននាក់នៅលើ platform TikTok ក្រុមហ៊ុនល្បីៗជាច្រើនរបស់ប្រទេសកម្ពុជាឥឡូវនេះកំពុងប្រើប្រាស់អ្នកផលិតមាតិការ TikTok ដើម្បីផ្សព្វផ្សាយផលិតផលរបស់ពួកគេតាមរយៈយុទ្ធនាការអនឡាញក្រុមហ៊ុនទាំងនេះកំពុងយល់ថាទីផ្សារនៅលើ TikTok គឺខុសពីការផ្សាយពាណិជ្ជកម្មបែបប្រពៃណីគឺត្រូវតែមានភាពច្នៃប្រឌិតនិងតេទៀងបន្ថែមទៀតសម្រាប់តេទៀងអ្នកប្រើប្រាស់ TikTok ការកើនឡើងនៃការប្រើប្រាស់ platform នេះ
គឺក្រោយពីក្រុមហ៊ុននេះចូលរួមឧបត្ថម្ភព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ក្នុងឆ្នាំ2023កាលពីឆ្នាំ2023អ្នកគាំទ្រកីឡាក្នុងតំបន់រ៉ាប់លីនេះបានពឹងផ្អែកលើ platform TikTok ដើម្បីបន្តតម្រាក់ទម្រងជាមួយកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32និង ASEAN Para Games លើកទី12និងពង្រីកវិសាលភាពនៃទស្សនីយភាពកីឡានៅទូទាំងពិភពលោកយោងតាមទិន្នន័យដែលផ្តល់ដោយ TikTok hashtag ផ្លូវការ hashtag SeaGames 2023ទទួលបានការចូលមើលជាង 27,000 លានដងប្រកាសសរុបក្រោម hashtag SeaGames 2023មានចំនួនជាង2លាននៅពេលដែល TikTok បន្តវិវត្តនិងសម្របខ្លួនទៅតាមទិដ្ឋភាព Digital ដែលផ្លាស់ប្តូរជានិច្ចការយកចិត្តទុកដាក់របស់ខ្លួនចំពោះសុវត្ថិភាពនិងសុខុមាលភាពនឹងនៅតែមានស្ថិរភាពដោយធានាថាអ្នកប្រើប្រាស់នៅក្នុងប្រទេសកម្ពុជានិងជុំវិញពិភពលោកអាចទទួលបានបទពិសោធន៍វិជ្ជមាននិងសម្បូរបែបនៅលើ platform នេះ